ដើរលេងវិញចូលក្លឹបហ្មងអាខេបងទន្សាយមិញនៅណាទេណាអត់ឃើញបងសាយអើយបងបើធីមកូតថាថ្មីណាដូចគ្នាលេងណាបងដូចគ្នាលេងអាណាតូណាតូតំបានលេងហើយណាតូចូលសិនណាតូអត់ចូលតោះបើធីមកូតពីកូតណា31058823បាទ31058823បាទបងសុំដូអើណាគ្នាយើងព្រោះទៅអើវាមើលទៅកាចតិចមែនមិនគេខ្លាចបាទឈុតមួយមើល31058823បាទអើចុយមើលខ្ញុំ31058833បាទគាត់នេះកូនចាទៅបាក់ដូចូលផងអូចុយអូនណាបងសុំអាវពាក់សិនមកណាថាអូនបងសុំអាវពាក់បានណាថានោះអាវស៊ីសិនស្រីចាស់ខ្ញុំចូលវៃដែរតាន់គេទៅចូលខ្ញុំទៅវៃចូលរហូតតាំងវៃឡើងចូលរហូតដែរចូលម្ដងសោះបាទបាទឥឡូវបានចូលហើយណាអូខេលយមែនតើអូខេបាយចិត្តទៅណាបាយចិត្តអត់អើបាយចិត្តទេបាយចិត្តទេអូហ្មងវៃចូលអូហ្មងចាំតិចអឺបងអានខមមិនមីមីរិតបានប្រវ៉ាចាំតិចបងដូបជើងលេងបងចូលលេងហៅរិតដែរតោះបងពាក់អាវហ្នឹងហ្មងខ្ញុំចូលចិត្តបាទអឺអានសៃហាបាទអានសៃហាបាទក្បាលគោក្បាលគោពាក់ក្បាលហ្នឹងសិនពាក់ក្រោយខ្ញុំពាក់ក្បាលគោដាមីហេឡូខ្ញុំអូខេបុផាបងខ្ញុំបាទសួស្តីF1 អត់មាន F1 ចាំបងមានលុយបងទិញ F1 S2 B2K ទុកបងចង់ស្នែងតំណងស្នងតំណែងបាទ B2K បាទចុយមួយថ្ងៃនឹងនិយាយភ្លាមភ្លាមហ៎ច្បងកាច់អាចច្បងកាឆាយច្បងខ្វេអីគេបើអីគេអូន Battle Royale Battle in style អេអូខេបបៃដងអាយកាណៃកុំខឹងបើអូនឯងកុំខឹងបៃដងមកយើងកុំនិយាយចឹងមកវាអសិលធម៌ណាអូនហ្វេនបងបងចង់ឲ្យឆ្លុះគ្នាគ្រាន់តែចូលមុនចូលក្រោយទៅបើអឺដាមៀសុំ200ពេជ្របើបងអម8881មកបងបងសុំសុំអប់ដល់88ប៉ុណ្ណាសុំបានទៅបើអត់មានតែមានទេអូនឯងទៅព្រៀនលេង Free Fire ហ្មងមើលទៅវាហ្វាយមិនអាចអូនឯងចង់សុំអំដល់88អត់មានណាគេសុំបានទេអាហ្នឹងបើសុំបានលុត្រាបងឲ្យជាប្រអប់អាអំដល់887អានេះអាហ្នឹងបានអាអំដល់887អាមានប្រអប់មានអីហ៎មួយ Victor មួយអីហ្នឹងអាហ្នឹងដូចជាមានហ្នឹងបងចៃអាហ្នឹងអូខេតែបើថាអំដល់887អា skin ដូចបងកាន់បងអីហ្នឹងងាយអាហ្នឹងមិនសុំបានអាហ្នឹងបាញ់វាអេះម្ដងហ៎ជិះចំមកចំមកផ្លាច់អូអានឹងចឹងទៅបាញ់វាអេះម្ដងបាទបងបាទបងញ៉ាំមីចូលលេងណាណាឡៃដល់មិនដឹងហ៎វាយគីកោតទេចូលលេងបងលេងទៀតអត់តាណែវាយចូលបើបានទៀតមែនអឺអត់តវាយចូលចូលតែតន់ប៉ែដល់ហើយយ៉ាងខ្ញុំ cannot transcribe បបភូបងសុំ1000ពេជ្រ
ថ្ងៃនេះបង live 3 ម៉ោងណា fan fan បាន live បាន3 ម៉ោងតិចតែខ້ອຍដោស្នប់ហើយស្នប់នេះកាលមុនបាញ់ស្រួលលើបាញ់ហើហើបងបងលើបងរវល់ធ្វើការសេនៃបើបង live ច្រើនច្រើនម៉ោងក៏បងអត់មានបានអីដែរអញ្ចឹងណាហើយខាតពេលវេលាបងយកទៅធ្វើការផ្សេងវាគាត់បានលុយបានកាក់ខ្លះអញ្ចឹងណាបងពាក់ក្បាលអាចចុះជួយនេះយើងចូលចិត្តមែនក្បាលអាចក្បាលនេះញ៉ាំមិនហូតអែមមនុស្សចឹងអីអត់រើនេះបុកធីមបុកធីមបុកធីមអត់លើជិះជិលបុកធីមមកយ៉ាប៉ើណៃតោះជ្រក់ឯងបុកធីមបងអាយ៉ាអូណៃអស់ឱកាសហើយប៉ើអស់យ៉ាយឺតសិនណាប៉ើមិនបងថាមិនបាញ់ទេតាមពិតអូនឯងធៀនបងខ្មែរមែនខ្មែរមែនមែនអេ iPhone 7 Plus អាចជាខ្មែរមែនទេអើយអើយបាត់កត់ណោបាត់កត់ចេញមែនអញអើយអើជួយទួយជួយដួយហៅកាត់ទៅអាប់ហ្នឹងជួយបែដងក៏បានអេកុំទៅហ្នឹងកុំទៅហ្នឹងណាតូបកក្រោយវិញអូនឯងទៅអីគេពី3នាក់អ្ហ៎ខ្ញុំបងខ្ញុំរត់ហើយខ្ញុំរត់ហើយអាដកកន្លែងជួយនេះអូនបងបើតកអត់ចាញ់អាអូនអើយអាបើអាអូអារត់រត់ទៅបងសំឡាបងសំឡាប់ខ្លាញ់អរគុណមិនតណៃមិនតណៃអត់តចាញ់ឯណាអូអូអូបាល់អើអាណាតូអីសមួយឯអាបើកាច់ទៅលើកាច់ទៅអរឯណៃ no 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 មិនតណងឯទៅខាងស្ដាំទៅស្ដាំទៅត្រង់ឯអើទៅស្ដាំទៅត្រង់ឯអើជឿអើទៅស្ដាំទៅត្រង់ដាក់ហើយបាយជួយណាបងទៅត្រង់ទៅកែបថោនក៏បានដែរអមតូឡើងទៅកែបថោនជួយគ្នានៅកែបថោនកាច់ចុះក្រោមឡើងលើហ្នឹងប្រយ័ត្នមកមានការដុតមាន300បងមាន300អើអើទៅលើនឹងនេះនេះនេះស៊ីអាតអាស៊ីអាបើអាវាកំណប់ហ្នឹងទៅបើបងអីសុំ10000ពេជ្រណូបាទអឺឆ្លាញ់បានហាងក្បត់អូនឯងអូនឯងសុំអូមិនដឹងមកតែចុះក្រុមហ្មងអឺមកអើអារត់ត្រង់ងាប់បណ្ដោយអីបើមករត់ដឹងឃើញដល់វិញអឺអត់ឈាមដែរអូចាប់បាត់ហើយជាតិនេះឆាចោលម៉ៅរ៉ាបូបាទម៉ៅរ៉ាបូអរគុណសម្រាប់30ស្តាមពីម៉ៅរ៉ាបូបាទឆ្លាញ់អូនហាំក្បត់ទៅណែអត់ដឹងបោះដឹងទៅណែឈ្មោះអីក្នុងហ្គេមទៀតវិញបាន add friend add a មួយបងទៅទៀតអូខេអោះពាក់ក្បាលអីទេមិញហ្នឹងបងបោតកអត់ចេញណែមើលបងគ្រឹតហ្នឹងមកណាអត់តែឲ្យមកវគ្គ